េះគឺជាមហាទំនប់ដ៏ធំតែកំពុងសាងសង់ឲ្យមានចម្ងាយឆ្ងាយទំនប់នេះស្ថិតនៅក្នុងស្រុកភ្នំកង្វែងបងប្អូនដែលចេញមកពីខេត្តពោធិ៍សាត់ធ្វើដំណើរហួសរង្វង់មូលខាងព្រែកចុញបន្តិចមកដល់ហើយឆ្ងាយណាស់ហើយទំនប់វាធំណាស់ធំមែនតើបងប្អូនអាងស្តុកទឹកដ៏ធំនេះនឹងផ្គត់ផ្គង់សម្រាប់ស្រុកភ្នំកង្វែងយើងធ្វើកសិកម្មអាចធ្វើបានកសិកម្មដាំដុះឲ្យពូទំនប់នោះវាធំហើយឆ្ងាយ